សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់នៅថ្ងៃនេះខ្ញុំបានស្តង់ដារជា admin ផ្ទាល់បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវជាព័ត៌មានថ្មីក្តៅដែលទាក់ទងទៅនឹងវិស័យកីឡារបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីសន្តាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe រួចដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបាននូវព័ត៌មានថ្មីជាប្រចាំថ្ងៃនៅថ្ងៃនេះយើងមានជាព័ត៌មានគេហៅថាបន្ទាន់មែនទែនដែលតាក់ទងទៅនឹងកីឡាករកែវរំចង់បានប្រកាសមុននេះថាថ្ងៃទី27ខ្លួនមិនអាចចូលរួមប្រកួតនៅក្នុងកម្មវិធី Mass Fight Cambodia បានទេអញ្ចឹងមានបងប្អូនជាច្រើនបានចូលរួមខមមិនរាប់រយនាក់នៅជិត 1,000 នាក់ទៅហើយគាត់ទៅចូលរួមខមមិនមួយផ្លែតហ្នឹងខមមិនស៊ូគាត់គាត់អត់បានប្រាប់ទេថាមូលហេតុអីបានជាអវត្តមានមិនអាចចូលរួមកម្មវិធីប្រកួតនឹងបានបែរជា cancel ចោលអញ្ចឹងខ្ញុំចង់ស៊ូទៅបងប្អូនវិញថាតើមកពីមូលហេតុអីបើតាមខ្ញុំវិញខ្ញុំគិតថាអាចមកពីកម្មវិធីពីព្រោះអីម្សិលមួយថ្ងៃគាត់ឆាតមកខ្ញុំបបួលខ្ញុំទៅមើលគាត់អាប្រកួតនៅថ្ងៃទី27ជាមួយឆាងភឿទៀតដល់ពេលមកថ្ងៃនេះគាត់បែរជាតសេផុសថាមិនអាចចូលរួមប្រកួតបានអញ្ចឹងមកពីកត្តាបញ្ហាគូប្រកួតអាហ្នឹងជាកំណត់របស់ខ្ញុំណាអាចមកពីកត្តាហ្នឹងដោយសារអីបងកែអំចង់គាត់ហាត់ត្រៀមយូរហើយសម្រាប់ការប្រកួតនៅក្នុងកម្មវិធី Mass Fight គុនខ្មែរហ្នឹង Mass Fight Cambodia ហ្នឹងដល់ពេលឥឡូវបែរជា cancel ចោលអញ្ចឹងខ្ញុំស្ដាយមែនតើហើយកីឡាករកម្ពុជាយើង3រូបទៀតចូលរួមប្រកួតណា3 4រូបទៀតចូលរួមប្រកួតហ្នឹងឃើញថាពិបាកមែនតើវាអត់មានអីលេចធ្លោវាអត់មានអីលេចធ្លោទេមានតែស៊ូនយ៉ាន់នេះរឿងសរត់យ៉ាមកាមេរ៉ាកីឡាករយើងមិនបានថាពួកគាត់មិនល្អគាត់ថាពួកគាត់អត់សូវល្បីខ្លាំងដូចបងកែរំចង់ទេបើសិនជាបងកែរំចង់គាត់វាយទៅយើងនឹងក៏ខ្លាចជាទូឯកមួយនៅក្នុងកម្មវិធីហ្នឹងដែលវាយនៅលើទឹកដីយើងជាម្ចាស់ក្បាច់គុណហ្នឹងដល់ពេលឥឡូវគាត់អវត្តមានពុកម៉ែបងប្អូនហ្នឹងហើយសោកស្ដាយមែនទែនហើយគាត់បានទៅសេផងមុនហ្នឹងគាត់ថាសេតប្រហែលណាពុកម៉ែបងប្អូនអញ្ចឹងវាកលាស់លឿនពេកម្សិលមួយថ្ងៃគាត់បបួលខ្ញុំទៅមើលការប្រកួតហើយខ្ញុំក៏បាននិយាយទៀតគ្រប់វីដេអូថាថ្ងៃទី27ហ្នឹងខ្ញុំនឹងមានការឡាយពិភាក្សាជាមួយគាត់នៅកន្លែងប្រកួតហ្នឹងស៊ូពីការយល់ឃើញតកតងទៅនឹងដៃគូអីផ្សេងផ្សេងការតែងតួខ្លួនអីហ្នឹងគឺខ្ញុំគិតថាថ្ងៃ27ហ្នឹងខ្ញុំនឹងជួបគាត់នៅស្ថានីយ៍ទូរទស្សន៍ Town Full HD TV ដល់ពេលឥឡូវគឺចប់សពគ្រប់ហើយអត់មានអីទៀតទេអញ្ចឹងតកតងទៅនឹងសាច់រឿងនេះកម្មវិធីលំដាប់ពិភពលោកបើសិនជាគ្មានកីឡាករជួមមកកម្ពុជាចូលប្រកួតទេដូចជាអត់ដឹងថាបង្កើតឡើងមកនៅលើទឹកដីកម្ពុជានឹងបានអីមកវិញបើកីឡាករជួមមុខដែលល្បីហើយខ្លាំងអាចបានចូលរួមប្រកួតខ្ញុំសោកស្ដាយមែនទែនបើយើងបង្ហាញសិល្បៈក្បាច់គុនយើងនៅក្នុងកម្មវិធីពិភពលោកហើយនៅលើទឹកដីខ្លួនឯងទៀតពិភពលោកគេនឹងស្គាល់គុនខ្មែរណាដល់ពេលយើងកម្មវិធីពិភពលោកមកវាយនៅទឹកដីយើងហើយកីឡាករជួមមុខអាចបានចូលរួមប្រកួតទៀតប្រម៉ូតអីគេប្រម៉ូតអីគេវាអត់បានអីសោះហ្មងអូបាទស្ដាយណាស្ដាយអញ្ចឹងមានតែសង្ឃឹមលើកីឡាករស៊ូនយ៉ាងនេះយ៉ាមកាមេរ៉ានឹងរឿងសរត់ហើយសង្ឃឹមថាពួកគាត់នឹងធ្វើបានល្អសម្រាប់ការប្រកួតនឹងជូនពរទៅចុះអូបាទភ្លាមភ្លាមចេះឲ្យពុកម៉ែបងប្អូនជាច្រើនបានចូលរួមខមមិននេះយើងចូលអានខមមិនតិចក៏ស៊ូភាកច្រើនថាមូលហេតុអីបងបានមិនអាចឡើងប្រកួតបានមូលហេតុអីបានជាបងមិនអាចវាយថ្ងៃ27សុំស៊ូមួយបងតែមូលហេតុអីបានជាបងអវត្តមានថ្ងៃ27ហើយគាត់ស៊ូថាគាត់មិនអាចប្រកួតបានគាត់មិនអាចប្រកួតបានហើយគាត់បានសរសេរថាមិនអញ្ចឹងអ្នកខមមិនណាគេថាមិនអញ្ចឹងគាត់បាននិយាយថាសុំទោសផងណាអីចឹងទៅគាត់អត់ប្រាប់ពីមូលហេតុ
ក៏អត់ប្រាប់ពីមូលហេតុអញ្ចឹងមូលហេតុហ្នឹងក៏យើងគាត់តែជាការប៉ាន់ស្មាននេះអាចមកពីខាងកម្មវិធីក៏ថាបានហើយមួយទៀតគឺមកពីដៃគូប្រកួតមួយខាងទៀតតែបើមកពីកីឡាករកាយរំចង់ហ្មងខ្ញុំហ៊ានអះអាងអត់មកអត់មកមកពីកំហុសរបស់គាត់ទេដោយសារអីថ្ងៃម្សិលមួយថ្ងៃហ្នឹងគាត់បានឆាតមកខ្ញុំផ្ទាល់តែម្ដងថាអូនណាអូនឯងកុំភ្លេចទៅមើលបងវាយផងនៅថ្ងៃទី27យើងជួបជុំបងប្អូនយើងទៀតណាបងប្អូនយើងដែលរាប់អានគ្នាស្រឡាញ់គ្នាហ្នឹងយើងជុំគ្នានៅថ្ងៃ27ទៅគាំទ្របងអវ័យនៅថោនផងណែនិយាយគ្នាដល់ប្រប៉ុណ្ណឹងដល់ពេលថ្ងៃហ្នឹងបែរជាមកមានបញ្ហាកើតឡើងអញ្ចឹងអាចមកពីកត្តាឋានៈដឹកនាំកម្មវិធីហ្នឹងក៏ថាបានអាចមកពីកីឡាករដៃគូមួយខាងទៀតហ្នឹងមានបញ្ហាក៏ថាបានហើយក៏អាចមកពីខាងកម្មវិធីមានកំហុសឆ្គងណាមួយក៏ថាបានអញ្ចឹងតកតងទៅនឹងសាច់រឿងបងកាយរំចង់នេះពួកមកបងប្អូនចូលរួមខមមិនឬមួយបញ្ហាមកពីបរទេសនៅក្រៅខ្នងខ្លាចគុណខ្មែរលិចមុខលិចមាត់នៅលើឆាកអន្តរជាតិអាហ្នឹងក៏អាចជាគំនិតរបស់ខ្ញុំដែលដាក់ឲ្យពុកម៉ែបងប្អូនចូលរួមខមមិនទេពីព្រោះអីបងកែរំចង់ជាកីឡាករមួយរូបដែលល្បីហើយមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅសង្វៀនថៃហ្វាយដែរអញ្ចឹងពិភពលោកគេស្គាល់ខ្លះដល់ពេលបើសិនជាបងកែរំចង់ប្រគួតនៅក្នុងកម្មវិធីពិភពលោកដូចឈ្នះទៀតគុណខ្មែរអញ្ចឹងអាចរិចមុខរិចមាត់នៅលើឆាកអន្តរជាតិអញ្ចឹងក៏អាចមកពីកត្តានឹងដូចគ្នាដោយសារអីដំណឹងនេះគឺអត់មានបែកធ្លាយព័ត៌មានអីសោះថាមូលហេតុអីបានជាបងកាយរំចង់អត់ចូលរួមប្រកួតគឺស្ងាត់ឈឹងដឹងថាបងកាយរំចង់គាត់សរសេរផុសថាអសុំទោសបងប្អូនផងខ្ញុំមិនបានប្រកួតថ្ងៃទី27នេះទេសែតអញ្ចឹងមានន័យថាមិនមែនមកពីកំហុសរបស់គាត់ទេបើសិនជាកំហុសរបស់គាត់គាត់សរសេរថាបងប្អូនខ្ញុំសុំទោសនៅថ្ងៃទី27ខ្ញុំមិនអាចប្រកួតបានដោយសារមូលហេតុបញ្ហារបួសរបស់ខ្ញុំអាចនិយាយយ៉ាងបានតែនេះគឺអត់និយាយអត់និយាយទាំងអស់អញ្ចឹងបើសិនជាមានបរទេសនៅក្រៅខ្នងតាក់ទងទៅនឹងការមិនចង់ឲ្យកីឡាករល្បីឈ្មោះកម្ពុជាចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ដ៏ធំរបស់ពិភពលោកមួយដែរនេះខ្ញុំគិតថាសរបញ្ជាក់ឲ្យឃើញថាគេកំពុងតែយកវាំងនឹងដកខ្មៅយកមកបិទបាំងមិនឲ្យពិភពលោកស្គាល់គុណខ្មែររបស់យើងណាដូចពិធីករក្នុងស្រុកមួយបានលើកឡើងអញ្ចឹងថាថៃគេព្យាយាមលួចប្រវត្តិសាស្ត្រហើយគេព្យាយាមលួចអាបច្ចុប្បន្ននឹងទៅតាមក្រោយទៅទៀតអញ្ចឹងគេខ្លាំងណាឯកូនខ្មែររបស់យើងមួយចំនួននឹងគឺគិតតែវីវួអានឹងបែកស្លុយនឹងមកអត់មានគិតអំពីវប្បធម៌អរិយធម៌ណាសុជីវធម៌នៅក្នុងសង្គមនឹងសោះឯដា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 ឈួតរួមហើយតាមផ្លូវទៅស្រាច់ក៏មានមានអាខ្លាប់បែកស្លុយហើយអនាគតទៅណាបេតិកភណ្ឌពិភពលោកនឹងគេយកអាបែកស្លុយនឹងយកទៅចុះហើយឥឡូវនេះចិត្តអាលាយអស់ហើយណានៅតែប្រឹងទៅណាប្រឹងទៅអត់មានគិតគូពីវប្បធម៌ណាប្រាសាទរបាំអីអត់មានជួយអភិរក្សទេប្រឹងអាមួយថ្ងៃមួយថ្ងៃឃើញថាលេឡូលេឡូអូយបាទខ្ញុំប្របាសំបីតារបាំហ្នឹងក៏គេចង់លួចប្រាសាទនៅចង្គោណាដីនៅចង្គោនៅព្រះវិហារនៅគេចង់យកលខោនខោលនេះគឺសិតតែគេចង់យកកាលពីឆ្នាំ2000ស្ដើងតារាស្រុកគេគេប្រកាសថាម៉េចថាឲ្យប្រាសាទអង្គរវត្តទៅគេទៅកាលហ្នឹងក៏ប្រកាសបិទរឿងថៃទៅទៀតអាហ្នឹងខ្ញុំនិយាយចឹងហ្មងទៅកុំឲ្យយើងភ្លេចខ្លួនថាយើងជាម្ចាស់ប្រទេសណាកុំបាត់បង់ម្ចាស់ការលើខ្លួនឯងអញ្ចឹងត្រូវតែប្រឹងប្រែងបន្តទៀតកូនខ្មែរកុំមកវិវក់នឹងអាអំពើអបាយមុខផ្សេងផ្សេងនឹងច្រើនពេកខ្ញុំធ្វើវីដេអូរាល់ថ្ងៃខ្ញុំដាស់ស្មារតីកូនខ្មែរឲ្យញាក់មកស្រឡាញ់កីឡាតែបងប្អូនមួយចំនួននៅតែគាត់អត់យល់ទេគាត់នៅតែតាមរិទ្ធិគុណចនិចអញ្ចឹងហើយបានជាខ្ញុំតែងតែសំណូមពរឲ្យកូនខ្មែរទាំងអស់ចេះស្រឡាញ់គ្នាមិនថាខ្មែរលើខ្មែរកដាលនិងខ្មែរក្រោមសុទ្ធសឹងតែជាខ្មែរតែមួយទេហើយដូចបងកាយចង់គាត់ប្រឹងណាប្រឹងវាយ
ណានៅក្រៅប្រទេសក្រៅតំណាងឲ្យប្រទេសជាតិរបស់យើងគាត់ជួយប្រទេសហើយគាត់ជួយប្រទេសហើយចោះពួកយើងបានចេញអាមុខចេញមាត់ជួយអាប្រទេសជាតិរបស់យើងនេះសំបីតាអ្នកខ្លះហូបរបស់តាមផ្លូវព្រៀតសំរាមខ្ញុំនិយាយឲ្យចឹងមកមិនបានថាបែកធ្លាយទៅដល់ណាដល់ណាគឺខ្ញុំនិយាយចឹងមករាល់ថ្ងៃគឺវាអញ្ចឹងអញ្ចឹងហើយតាក់ទងទៅនឹងសាច់ឬបងកែរំចង់ខ្ញុំសោកស្ដាយមែនតើដែលគុណខ្មែរមិនអាចបញ្ជូនកីឡាករលំដាប់ជួមកកម្ពុជាចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ Mafai Cambodia បានអញ្ចឹងតាក់ទងទៅនឹងសាច់រឿងសូមខមមិនតាមការគូជាចុងក្រោយប្រដាល់គេអីឬក៏គុណខ្មែរប្រដាល់សូមអរកាយគ្រប់និងជម្រាបលាបានសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថា